បាយអូនមិនហើយជីវិតទេប្រាប់មេខ្លះកើតទេហាដេកក្នុងមិនទេហាមកឲ្យទៅផ្ទះឲ្យមកឲ្យកន្លែងដេកស្រួលពលឲ្យអ្នកដេកនៅកន្លែងដាក់ឡានងាប់ទៅឡើងបានប៉ុណ្ណឹងសោះធ្វើចង់ប្រហែលជំទាវម៉ឺនឆ្នាំហ៎អញបើខុសទៅមេទៅទៅប្រាប់មេបណ្ដោយមិនមកមេខឹងដេញដកគាត់ចោលក៏ដកដែរការនេះអាចអីទេអាចដេកជាមួយឆ្កែជាមួយឆ្មានឹងច្រប់ឡាននេះហើយ នេះមកខាំទៀតអត់មានម៉ងទៀត អរលំលឿនសួរមេជួយកូនចៅផងមកដល់ពេលនេះជីវិតខ្ញុំមេមានលេខណាក្រោមសូន្យទេមានអ្នកជាសាសណាច្រៅច្រៅជ្រាវរកលេខណាក្រោមលេខសូន្យទេឥឡូវជីវិតខ្ញុំក្រោមអាលេខសូន្យនឹងទៀត យកមានទេបង ខ្ញុំបំរើអស់ហើយមេបំរើអស់ហើយទឹកក្តៅទឹកត្រជាក់ចក្រានជើងឆ្នាំងប្រមូលប្រមុខសម្អាតជូតលាងលឹកដាក់បាយឆ្កែងូតទឹកឲ្យឆ្កែដាក់ចំណីមាន់មកចប់អីខាងមិនទាត់អស់ការងារទេចាំមើលគេរកឃើញសិនចាំគេប្រើទៀតហើយខ្ញុំខ្ញុំតារាណាខ្ញុំ BA ផលិតផលក្រុមហ៊ុនមកអីទាំងមូលណា BA ប្រើខ្ញុំមិនប្រមាថតែនេះមិនដឹងជាចំហាយមកពីណាបងគេមកប្រើខ្ញុំដូចកញ្ចក់ហើយខ្ញុំដឹងមានឯងបាក់ចិត្តតែរឿងបញ្ហាពាក់ព័ន្ធនឹងគ្រួសារមេបាទខ្ញុំចេះមកជួយសម្រួលឲ្យវាស្ងប់ស្ងាត់ទៅយើងដកខ្លួនទៅមេអើយយើងមិនស្រួលទេគ្រោះថ្នាក់ណាស់យើងដូចអាស៊ីនំឲ្យលុយទេអានេះអានេះស៊ីនុយជាប់ជាប់ផ្លែមេឥឡូវមេឯងឡាយខខវីដេអូមកឃើញខ្ញុំដេកណាបាត់ហើយឃើញទេឯងចាំមានកាមេរ៉ាតែបើកាមេរ៉ាឃើញខ្ញុំដេកណាបាត់ហើយខ្ញុំមិនសំដែងទេណាមេមេឯងចាំមកមើលផ្ទាល់មកដឹងហើយអញ្ជើញមកផ្លែតបងបាទហើយមេខ្ញុំមួយគេង ថ្នាំដុសធ្មេញយិនសិនម៉ាក់អ៊ីអ៊ី ជួយកម្ចាត់ក្លិនមាត់មិនល្អជួយបំបត្តិរលាកនិងស្រៀលស្រាញតាមអញ្ចាញធ្មេញព្រមទាំងមានអារម្មណ៍ស្រឡះក្នុងមាត់ក្រោយពេលប្រើប្រាស់ មួយទីបត្រឹមតែ20000រៀលប៉ុណ្ណោះអាចប្រើប្រាស់បានទៅដល់3ខែ អូគ្រឿនបោយមិនមកកេងអញ្ចឹង មេមកទួលមេទួល គ្រឿនអញមិនមកកេងអញ្ចឹងក្នុងផ្ទះមិនមិនកេងមកកេងនឹងកំរាលអត់កន្លែងដល់ឡានហ្នឹង គ្មានអ្នកណាចង់ក្រគ្មានអ្នកណាចង់អាក្រក់ទេគេចង់ល្អចង់សប្បាយចង់តែរីកចម្រើនជោគជ័យ មានតែចង់បាត់ទេមែន តែជីវិតខ្ញុំរងថ្ងៃជាងស្វ័យដែលគេដកកវត្តចោលហ្នឹង ទូរស័ព្ទឯងបែកអស់ តិចទីអស់ហើយមានអ្នកណាគេគិតគូយើងទេអាបុគ្គលិកឌីអីកប៉ិចកប៉ុកគិតតែរឿងស្រីញីនោះធំណាស់ អាប៉យហើយមានរឿងអី មានទីឃើញស្រាច់ហ្នឹងកន្លែងចំណតឡានទៅមែនឥឡូវមិនឡានដល់រើសម្ដង ខ្ញុំថាបើលោកស្រីឯងមិននៅផ្ទះទេណាឲ្យខ្ញុំនៅផ្ទះឲ្យខ្ញុំដេកក្នុងនៅលើសាឡុងអីទៅអត់ទេថាម្ចាស់គេមិននៅផ្ទះគេមានអាណាចូលទេឲ្យខ្ញុំដេកហ្នឹងម្រងឲ្យខ្ញុំទៅដេកនឹងចៅខ្នងផងចាខ្ញុំស្នើសុំបានដេកនៅក្នុងអាកន្លែងចំណតឡាននេះនោះ កន្លែងកន្លែងចំឆ្កែហ្នឹង អើឆ្កែឆ្មាអីនៅជាមួយអស់ហើយម៉ាម៉ាមួយថ្ងៃពីរថ្ងៃនេះ មិនបាយូអ៊ីធ្វើដល់ថ្នាក់ហ្នឹងវិញ មិនដឹងទេខ្ញុំ សុំដូចចង់ជឿខ្ញុំមិនជឿទេគ្រឿគ្រឿនឯងចង់ធ្វើបាបយូអ៊ីមែន ឥឡូវធ្វើអាណាធ្វើបាបអាណាគេឡើងឡានថ្មីទៅទៅឡើងទៅបាត់ហើយទៅបាត់តាំងពីថ្ងៃគេថាទៅ បងទេទូរស័ព្ទទេ4 5ដងមិនបានមិនលើក មកវិញគាត់ថាប្រើទៀត គេថាមើលគេនឹកឃើញមកវិញគេប្រើទៀតអូអីអាណាហ៊ានទៅវាឯងពជាមកពីលើគេមិនក្របខ្ញុំខ្ញុំខទៅសិនទៀតយើងមានរងសម្ពាធហ្នឹងហើយឌីអេអើយមនុស្សមហាជនតារាល្បីប៉ុណ្ណេះមកដេកចំណតឡានណាចូលទេតែបានផ្ទះបានឡានជិះហើយចូលទេមិនចូលនៅនៅជ្រក់អញ្ជើញនៅទៅពីគុលអញ្ជ្រាំងប្រចាស់ដូចយើងហ្នឹងគេទៅរកស្មៅខ្ចី ចុះអត់លើក តែបាត់ទូដែរហើយមិនផ្លែទេបើសិនជា ហើយគ្រឿនឯងមិនមិនខាត់ កុំឲ្យ ខាត់ទៅប្រាប់ថាតំណាងខ្ញុំខុសពីគ្រឿនឯងណា គេប្រើក្បាលទៀតបានហើយទៅខាត់គេសិតតែណាខ្ញុំទៅខាត់គេនោះខ្ញុំនិយាយមែនណាបើមេស្រីយើងមុនគាត់នៅខ្មែរគាត់និយាយមួយកូនចាក់បុគ្គលិកគាត់ដឹងចាស់ដឹងទុំគាត់ដឹងកូនដឹងចៅរាប់អានកូនចាក់បុគ្គលិកបងប្អូនដូចសាច់ញាតិគាត់ចឹងនេះអត់ទេតែឡើង3ថ្ងៃនេះស្មើស្មើរាជធានីនៅប្រទេសចិនទាំងមូល ដូចនេះនគរអីនគរស្រីទេហ្នឹងក៏ នឹងហើយកុំនិយាយ ក៏អីមានស្រីច្រើន អាប៉ូយ៉ាប៉ូអញអញអស់និយាយ គូ ហើយ មកមកឥឡូវមានឯងឃើញចាក់ស្ដែងហ្នឹងខ្ញុំថាចង់ទៅវិញគេមិនឲ្យទៅវិញទៀតខ្ញុំខ្ញុំនៅនឹងទៀតខ្ញុំមកថ្ងៃហ្នឹងស្អែកខ្ញុំលេងមកអត់ដេញអាបកាច់ណាមកម្ដងមកចង់មកបំរើអីគេមកបំរើ ស្អែងរុំឆ្កែគេ ហ្នឹងអាស្អែករុំឆ្កែគេនឹងសិតរុំ តែមិនបានយករបស់គេមកប្រើ ចូលគឺអត់ អត់អីវានេះយកចេះមកតបតប កម្រាលដាក់ឆ្កែដេកសោះយំ តែមើលទៅវ៉ាវ៉ាន់ធុងបាសអីណាចានឆ្នាំងក៏ឆេលអីមន់ទៀតគេយកមកអស់ហើយគេយកមកអស់ហើយបងប្អូនពុញបោគេម៉ែគេយកមកអស់លីងមកហើយខ្ញុំរៀបចំឲ្យឲ្យស្មើដែរងាប់អញនេះសំណាងដេកថ្ងៃដេកយប់មកខំងាប់អញ ពុនខូនបងប្អូនឃើញសម្បីតែ fan ខ្ញុំឃើញក៏ fan ខ្ញុំសក់ទឹកភ្នែកដែរ ខ្ញុំដូច នេះធ្លាប់ មកចង់ សំដែងធ្លាប់លេងឲ្យបងប្អូនបានសើចមនុស្សមហាជនប៉ុណ្ណេះដែរមកដេកកតោបចេះនោះ ខ្ញុំមិនតន់ជឿទេ មិនជឿទេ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 ឲ្យមកឃើញតភ្នែកមកសួរនាំអាណាខណាត្រូវអាណាជនល្មើសអាណាជនរងគ្រោះអាណាសម្ពាធអាណាអ្នកប្រើអាណាអ្នកអ្នកធ្វើនេះនេះបងប្អូនទាំងអស់នៅប្រមូលនៅរៀបចំឲ្យវ៉ាវ៉ាន់មកភួយចានឆ្នាំងអីផ្កាអីដល់ទៀតអូយតែមានយំណាអញធ្វើទេមក បងកម្លាំងបងពីកែមហ្នឹង មកដល់មកសបកអញ អូយបងគ្រឿងបងប៉យឲ្យមិនម៉ែមកមកគេអញ្ចឹងខ្ញុំខំមកមិនសិនតែជាឲ្យនៅក្នុងឲ្យមិនចូលទៅ ហើយគ្រឿនហើយប៉យប្រាប់បងថាអូនឯងឲ្យគេងនៅកន្លែងចាំឆ្កែហ្នឹង មានណាបើមិនសិនតែជានៅក្នុងហ៎ បើមិនសិនតែជានៅក្នុងតែសោចាក់ពីក្រៅ ខ្ញុំថាហើយគំនុំគុំគួននេះមួយយូអ៊ីម៉េចគ្រឿនឯង អូយ មានអត់ទេ ខ្សែខាងប្រពន្ធខ្ញុំមែនម៉ែអ៊ីឲ្យមែន ថោកជាងអាចឆ្កែទៀតអញឥឡូវនេះហើយមួយប្រាប់ឲ្យគ្នាដេកអញ្ចឹងអាមនុស្សអាណាតែចង់ដេកអាកង្ហាល់អត់អត់ភ្លើងនោះហើយមិនសិនចាក់បើកចោលមិនទៅដេកបើជាប់ទ្វារពីក្រៅអាណាចូលកើត មែនហើយ បាយចូលទៅមើលនៅក្នុងមើលសោខ្ញុំពុកមើល ខ្ញុំសុំថាអើយលោកស្រីអើយសុំដេកលើសាឡុងក៏បានដែរលោកស្រីមិនដឹងចាំទៀតឲ្យអត់ទេអត់មានអាណានៅដេកក្រៅទៅដេកលក់ខ្នល់ ស៊ីប្រាក់ខែអស់តលយនេះចេះប្រលើសម៉ែអ៊ីឲ្យមែន ទៅ ម៉ែអ៊ីឲ្យប្រមាណ ទោះឲ្យម៉ានក៏គេគេនោះគេស្របច្បាប់ដែរនេះខាងឆាំងវាមិនដែលជាល្អ បងទេទូរស័ព្ទទេ4 5ដងមិនបានមិនលើក អូនពណ៌បាក់ឡានឲ្យលើកមកយើងខាច់ប៉លិសចាំ ហើយទៅណាទៅទិញអី ទៅទៅអទៅរកទិញអីញ៉ាំទៅទិញកៅអៅហ្នឹងបងអូនចង់បានអង្គរៈមកបាក់ឡានឲ្យអូនអូនចង់មានអ្នកបាក់ឡានឲ្យពេលអូនទៅណាអញ្ចឹងអូនបាក់ខ្លួនឯងហត់ហ្នឹង ចាំដល់មុតមាត់មុតមាត់ដើរដើរខំមិនមើល ណាអង្គរៈអូនរកមកខ្លួនឯងក៏បានដែរមិនចាំទៅចេញលុយបានទេ អឺគាត់លោកស្រីប្រាប់ខ្ញុំថានៅខ្វះសន្តិសុខយាមផ្ទះខ្វះអ៊ីចុងភៅហើយនៅខ្វះអ្នកបំរើជួយបោកកៅអៅជូតផ្ទះជូតអីគាត់អ្នកឮថាចង់បានអ្នកមកនៅជាមួយ6នាក់អង្គរៈ2សន្តិសុខ2អ្នកបាក់ឡានម្នាក់វាចំណាយប្រាក់ខែឲ្យជា10000ក្នុងខែ ផ្ទះវិឡា20ម៉ឺនបូកឡាន 50000 ធ្វើផ្លាកលេខទាំងអីអស់4 5 4000ថា50000ចោះ នឹងសើកម្លាំងយើងឈាមយើងអត់ប្អូន 250,000 តែយើងខំដើរផ្សាយដល់លក់កោកកោកដល់លុយធ្លាក់ដល់ក្នុងអស់ 250,000បូកបើអង្គរៈអីនៅផ្ទះទៀតប្រាក់ខែបើមក3នាក់អ្នកសម្អាតអង្គរៈសន្តិសុខ3នាក់ទៀតមួយខែយ៉ាងហោចណាស់ក៏ម្នាក់500ដែរអង្គរៈតកងឡាន400 500ចុងភៅ1000ទៅបូកទៅថាអស់1200 1210ខែ ហើយបាត់ប្រាក់ខែពីយើងហើយកុំឆ្ងល់ទៅនោះអស់ហើយប្រាក់ខែយើង អូន3ថ្ងៃមុនបងថាឲ្យប្រាក់ខែអូនមួយខែប៉ុន្មាន បងថាអូន1500ប៉ុន្តែអូនចាក់គ្រាន់ទេអូនសុំ5000មកណាណាបងណា5000មិនអូនចាយគ្រាន់ អូអ៊ីឡុនម៉ាស់ទៅចាយមួយខែអស់តែ3000ផងអ៊ីឡុនម៉ាស់តែមួយគ្រួសារ មានរងចោលនឹកមេទៅទៅពីយើង អូស្អីទេអាយំមិនច្បាស់យំសោចបាសសោចមកឯងកោមនឹងលើ តើអូនអត់បាន5000ណាវីដេអូអូនផុសពេញ Facebook ហ្នឹងហ្មង តែមេចេះហ្មងគាត់ឲ្យបាក់បាញ់ឆ្ងាយរំស្រាតបដ ாய் រត់ស្ថាតគាត់ឲ្យវាស្បុកបដ ாய் អានោះហើយបដ ாய் មានថាយើងអត់មានអីក្រោមទេឲ្យវាអស់ពីខ្លួនហើយគេលែងចង់ដឹងពីរឿងយើងហើយហើយរឿងឲ្យស្រូវមិនក៏យើងបញ្ចេញអស់ គ្ ទៅ រឿន រំស្រាត ឯងអត់មានលុយគ្រឿនឯងអត់មានចំនួនមានអីលក់ដូរគ្រឿនឯងរំស្រាតបានគ្រឿនឯងអ្នកកបែងហើយចុះខ្ញុំជាអីគេខ្ញុំនៅមានលុយ អូ ឲ្យខ្ញុំយកកិត្តិយសទុកណា បើតាមគុណតម្លៃសម្រាប់លោកស្រីយូអ៊ីដែលបានមកស្គាល់លោកប្រុសបាន3ថ្ងៃនេះហ่ะទំហំនៃការស្រឡាញ់វាជ្រៅណាស់បាទមិនត្រឹមឲ្យផ្ទះវិឡានេះមួយទេមេយើងត្រូវរៀបចំសម្រាប់ពូជគាត់តែម្ដងហើយមិនឲ្យផ្ទះទេគឺឲ្យជាភូមិគ្រឹះសម្រាប់មកពូជលោកស្រីយូអ៊ីលោកស្រីក្រោយនេះណា អូយបងគ្រឿងនិយាយត្រូវ ហ្នឹងហើយហ្នឹងហើយចែកម្នាក់មួយមួយតាក់ចាប់ដើមពីបងប្អូនមកកើតរហូតដល់អាបងប្អូនចដូន7ត្រូវមានផ្ទះភូមិគ្រឹះនៅ អេគ្រឿនឯងនៅខាងណា បាទ គឺនៅខាងណា ខ្ញុំនៅខាងបំរើគេ បងឲ្យអង្គរៈអូនមកណា ហើយមួយខែ5000ហើយឲ្យអង្គរៈទៀត អ្នកបើកឡាន អត់អីអូនរមណាអូនណា ចាចាំ អូ អូន បើកឡានបានតែ2ថ្ងៃហើយនឹងឡើងសឹកដៃអស់ខូចដៃអស់ហើយលោក នេះក្រាបណាស់នេះនេះ នេះរបស់អូនថ្លៃ ហើយមិនលាបឆ្នាំ ទៅយក ក្រិនលាបទៅ ទៅយកកៅអីបិទ ខ្ញុំឆ្នាំក្រហម អូនទៅលាបថ្នាំចាញ់ទៅដល់នេះ បងលេបឲ្យអូនមក ប៉ះតិចទេ បោះថ្នាំមកថ្មិញម៉ៃឲ្យពេលបងសម្លាញ់ថាប់ទៅមានក្លិនមាត់ក្អូបហើយចំពោះថ្នាំមកថ្មិញនេះអ្នកដែលមានបញ្ហាស្រីស្រានចានថ្មិញឈឺមាត់ថ្មិញថ្មិញលឿងក៏មានបញ្ហាក្លិនមាត់គឺអាចប្រើបាន។ ក្នុងភាសាអីភាសានៅក្រៅមកបានអញលឺផងមិនបាច់ហត់ប្រើពេលឡើងទៅភាសាគ្នាក្នុងបន្ទប់បិទទ្វារឡើងចិត្តឆឹងដាប់លេងមិនលឺហើបស្ពានតិចមកអញបានបានស្ដាប់សូរ ហ្នឹងហើយ ខ្សែខ្សតទេអញនេះបានបានឲ្យទៅសៃវាលោតខ្លះអញ្ចឹងហើយដែរបងគេប្រឹងប្រែងរៀនសូត្រគេមានចំណេះដឹងគេមានការងារគេមានខួរក្បាលគិតក្នុងការរកស៊ីវិនិយោគគេមានបានអញ្ចឹងគេមានលុយ បាទ គេចង់ស្អីក៏បានដែរ បាទ ឃើញទេ បាទ ហើយខាងស្រីក៏គេចង់ដែរគេចង់បានដើម្បីគ្រួសារគេដើម្បីអនាគតគេគេលះបង់នោះស្រីខ្លះគេលះបង់គេលះបង់តាមគោលដៅគេមានគេបានក៏មកលះបង់ខ្លះអញមិនមែនថាលើកទឹកចិត្តឲ្យធ្វើចឹងទេមនុស្សស្រីមិនដឹងប្តីមិនដឹងម៉ែមិនដឹងឪណាដឹងលើគាត់ថាបើគេលះបង់ចេះគេមានបានគេរីកចម្រើនគេសល់ផ្ទះគេសល់ឡានចេះនេះថាលះបង់ចំគោលដៅ បាទ អញទៅសើអញទៅសើកូនកូនកូនស្រីហ្នឹងតែបោកអាប៉ិមេយើងបានមិនមេមេយើងឆ្លាតរឿងរកស៊ីទៅភ្លើរឿងស្រី បាទ ស្រីហាបានហាបានអញហារកកាប់អញ លោកកាប់ នោះរឿងញូចញូចគ្រឹះ ចូលឡំ អូអញនិយាយអារឿងថាទិញគុំគ្រឹះឲ្យបងប្អូនលោកស្រីក្រោយស្រួលពុកមុខគ្រឹះ នោះបងគ្រូនោះទុងទុងទុង ដេកអង្គុយស្ដាប់ ថ្នាំដុសធ្មេញយិនសិនម៉ៃអ៊ីសេរីថ្មីជាអ្នកជំនាញកម្ចាត់ក្លិនមាត់ស្អុយជួយបំបាត់រលាកនិងស្រីស្រាយតាមអញ្ចាំងធ្មេញជួយឲ្យធ្មេញសនិងក្លិនមាត់ប្រហើរមានអារម្មណ៍ស្រស់ស្រាយក្រោយពេលប្រើប្រាស់រីឯគុណភាពវិញពិសេសបំផុតមានការធានារ៉ាប់រងពីក្រុមហ៊ុនលំដាប់ពិភពលោក Samsung ទទួលស្គាល់ដោយ ISO 9001និង ISO 14001 ហើយនិយាយពីតម្លៃវិញរឹតតែសមរម្យថ្នាំដុសធ្មេញម៉ាក់អ៊ីតម្លៃមួយទីបត្រឹមតែ5ដុល្លារទេបងប្អូនដោះបានដល់តែ3ខែចំណុះទៅដល់150 ml ឯណោះហើយថ្នាំដុសធ្មេញម៉ាក់អ៊ីមានធ្វើការលក់រាយនិងបោះដុំគ្រប់25ខេត្តក្រុងបងប្អូនកំងចាប់ពី10ទីបឡើងទៅនឹងទទួលបានតម្លៃបោះដុំពិសេស ខ្ញុំចូលចិត្តដុសធ្មេញជាមួយថ្នាំដុសធ្មេញម៉ាក់អេអេ ខ្ញុំចូលចិត្តដុសធ្មេញជាមួយនឹងថ្នាំដុសធ្មេញម៉ាក់អ៊ីអ៊ីខ្ញុំចូលចិត្តដុសធ្មេញជាមួយនឹងថ្នាំដុសធ្មេញម៉ាក់អ៊ីអ៊ី ខ្ញុំចូលចិត្តដុសធ្មេញជាមួយនឹងថ្នាំដុសធ្មេញម៉ាក់អ៊ីអ៊ី។